វីដេអូមួយនេះសូមលើកយកម៉ូដដៃអាវមួយនេះមកបង្ហាញជូនបងប្អូនទស្សនាទាំងអស់គ្នាហើយក៏ជាសំណូមពររបស់ប្អូនស្រីសុកអៀងផងដែរសូមបងប្អូនជួយចុច Subscribe ចុចសញ្ញារូបកណ្ដឹងម្នាក់មួយដើម្បីទទួលបាននៅវីដេអូថ្មីៗជារៀងរាល់ថ្ងៃដែលបង្ហាញជូនពីទិញន័យនៃការកាត់ទិញន័យនៃការដេរទិញន័យនៃការច្នៃប្រឌិតម៉ូដនិងបង្ហាញជូនពីការប៉ាក់ឌិនផងដែរចា៎ឥឡូវយើងចូលមកមើលពីរបៀបនៃការគូរផ្ទាំងមុខរបស់យើងជាដំបូងយើងធ្វើការវាស់ចេញពីខ្លួនអាវរបស់យើងចំនួន5សង់ទីម៉ែត្រតើមកយើងគូរបន្ទាត់ត្រង់មួយមកឬហើយយើងប្រើបន្ទាត់កោងរបស់យើងដើម្បីគូរភ្ជាប់ពីចុងស្មាអាវមកចំណុចដែលយើងក្រិត5សង់ទីម៉ែត្រអំបញ្ញមិញទេបងប្អូនចាគឺយើងដាក់កោងមកល្មមស្អាតប៉ុណ្្នឹងមកតោះមកយើងគូរបន្ទាត់ស្មាត្រង់មួយតោះមកទៀតយើងក្រិតពីចុងស្មាចូលទៅក្នុងគឺ2សង់ទីម៉ែត្របងប្អូនណាចាក្រិតចូល2សង់ទីម៉ែត្របន្ទាប់មកយើងយកស្មា5សង់ទីម៉ែត្រកន្លែងស្មានេះអត់កំណត់ទេបងប្អូនណាបងប្អូនស្រឡាញ់ស្មាធំបងប្អូនអាចយក6ឬក៏7អីទៅបងប្អូនណាស្រឡាញ់ស្មាតូចគឺយក5ឬក៏4អីទៅនេះខ្ញុំយកតាមម៉ូដគំរូដែលគេដាក់មកចាគឺស្មាអាវហ្នឹងគឺខ្ទង់5សង់ទីម៉ែត្របងប្អូនចាតើមកយើងធ្វើការក្រិតមកឬហើយយើងបកតួខ្លួនអាវរបស់យើងចេញចាបន្ទាប់មកយើងគូរកន្លែងដែលយើងក្រិតស្មា5សង់ទីម៉ែត្រអំបញ្ញមិញណាបងប្អូនណាចាយើងគូរវាត្រង់ចុះក្រោមបែបនេះមកបន្ទាប់មកយើងឡើងស្មាកន្លែងដែលយើងក្រិត2សង់ទីម៉ែត្រឡើងទៅលើគឺ6សង់ទីម៉ែត្របងប្អូនណាចាកន្លែងនេះគឺចំណុចដែលយើងក្រិតចូល2សង់ទីម៉ែត្រយើងឡើងទៅលើ6សង់ទីម៉ែត្របន្ទាប់មកយើងប្រើបន្ទាត់កោងរបស់យើងដើម្បីភ្ជាប់ពីចំណុច6សង់ទីម៉ែត្រនឹងចុះមកក្រោមចាបែបហ្នឹង6កន្លែងនេះគឺ5កន្លែងនេះគឺយើងវាស់សម្រងដៃអាវរបស់យើងបងប្អូនណាគឺយើងវាស់ពីចុងស្មាចុះមកក្រោមសម្រងរបស់ខ្ញុំគឺ21សម្រាប់បងប្អូនយកតាមសម្រងជាក់ស្ដែងទៅបងប្អូនណាចាកន្លែងគម្លាតនេះគឺ5សង់ទីម៉ែត្រសម្រងដៃ21ស្មាអាវ5សង់ទីម៉ែត្រតើមកយើងធ្វើការកាត់ចានេះគឺជាតម្រងផ្ទាំងខាងមុខរបស់យើងគឺមានតម្រងបែបហ្នឹងបងប្អូនណាចាដៃអាវផ្ទាំងខាងមុខបន្ទាប់មកយើងធ្វើការចុះពីកន្លែងចំណុចបន្ទាត់ស្មាត្រង់របស់យើងចុះមកក្រោមគឺ6សង់ទីម៉ែត្របងប្អូនចាគឺចុះត្រង់ចុះក្រោម6សង់ទីម៉ែត្រកន្លែងហ្នឹងគឺយើងត្រូវការជ្រៀកដល់ចំណុច6សង់ទីម៉ែត្រ5សង់ទីម៉ែត្របងប្អូនណា5ក្បាល6ក្បាលនេះកន្លែងហ្នឹងបងប្អូនស្រឡាញ់ស្មារៀងប៉ោងច្រើនបន្តិចយក6ក្បាលប៉ោងល្មមយក5ទៅចាគឺយើងជ្រៀកបែបហ្នឹងឥឡូវយើងមកមើលផ្ទាំងក្រោយរបស់យើងវិញម្ដងផ្ទាំងក្រោយរបស់យើងគឺយើងធ្វើការក្រិតចេញ5លេខដូចផ្ទាំងមុខដែរបងប្អូនណាគឺនិយាយរួមធ្វើដូចគ្នាទាំងអស់អត់មានខុសគ្នាអីទេបងប្អូនចាគ្រាន់តែថាខាងក្រៅគឺយើងយកពេញអត់កាត់ចោលទេបងប្អូនណាចាអត់កាត់កន្លែងស្មានោះចោលទេខាងមុខយើងជ្រៀកយកតែស្មាយកតែ5លេខឯខាងក្រៅគឺយើងយកពេញបងប្អូនណាចាបន្ទាប់មកយើងយកផ្ទាំងមុខរបស់យើងយកមកក្រិតឲ្យស្មើគ្នាមកចាស្មើមុខនិងស្មើក្រោយក្រិតឲ្យស្មើគ្នាឧទាហរណ៍ស្មើមុខ5លេខអញ្ចឹងស្មើក្រោយក៏5លេខទៅតាមស្មើមុខដែរបន្ទាប់មកយើងធ្វើការឡើងទៅលើ6សង់ទីម៉ែត្រដូចគ្នាបន្ទាប់មកយើងប្រើបន្ទាត់កោងដើម្បីភ្ជាប់ពី6សង់ទីម៉ែត្រចុះមកក្រោមបន្ទាប់មកយើងធ្វើការបកតួខ្លួនអាវរបស់យើងចេញដើម្បីយើងធ្វើការ
វាស់ចុះកន្លែងយើងត្រូវជ្រៀបងប្អូនចាគឺយើងចុះក្រោម5សង់ទីម៉ែត្រដូចផ្ទាំងមុខដែរកន្លែងនេះគឺយើងធ្វើការជ្រៀចុះមក5សង់ទីម៉ែត្រចាតោះមកយើងមកក្រិតកក្រោយរបស់យើងគឺចុះកក្រោយយើងចុះ4សង់ទីម៉ែត្រកន្លែងហ្នឹងអត់កំណត់ទេបងប្អូនណាចុះកក្រោយបងប្អូនចង់ស្រឡាញ់ជ្រៅយកជ្រៅចង់ស្រឡាញ់រាក់យករាក់ចាអត់បញ្ហាទេតែសម្រាប់ខ្ញុំចុះ4សង់ទីម៉ែត្រតើបើយើងគូសខ្វៀលកបែបហ្នឹងមកចាហើយយើងអាចកាត់បានហើយចានេះគឺជាផ្ទាំងក្រោយរបស់យើងដែលយើងបានកាត់រួចហើយយើងធ្វើការជ្រៀកបែបហ្នឹងដូចផ្ទាំងមុខដែរនេះគឺជាទម្រង់អាវគ្របស្មាផ្ទាំងមុខនិងផ្ទាំងក្រោយរបស់យើងបន្ទាប់មកយើងយកផ្ទាំងមុខនិងផ្ទាំងក្រោយរបស់យើងយកមកធ្វើការបិទភ្ជាប់គ្នាមកចាយើងបិទស្កុតភ្ជាប់គ្នាដើម្បីដាក់នៅលើពុម្ពមួយទៀតចាគឺដាក់លើពុម្ពមួយទៀតកាត់វាត្រង់បែបហ្នឹងចាបន្ទាប់មកយើងវាបត់យើងជាពីរមកហើយឲ្យចំធ្នេដៃសងខាងនឹងមកចាបន្ទាប់ពីយើងបត់ជាពីរហើយយើងធ្វើការខ្វៀលដៃរបស់យើងនេះស្មាដៃអាវរបស់យើងឲ្យមូលស្អាតបែបហ្នឹងមកហើយយើងធ្វើការកាត់វាតាមគំនូសដែលយើងបានខ្វៀលនឹងចាយើងកាត់វាឲ្យមូលស្អាតបងប្អូនណាកន្លែងហ្នឹងជាក្បាលដៃអាវរបស់យើងចាប្រសិនបើបងប្អូនមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូបាននាងខ្ញុំរីករាយនឹងចូលទៅឆ្លើយតបរាល់ comment បងប្អូនទាំងអស់ចាអរគុណច្រើនចាឥឡូវនេះយើងបានខ្វៀលក្បាលដៃអាវរបស់យើងរួចរាល់ហើយគឺមានទម្រង់បែបហ្នឹងបងប្អូនណាចានេះគឺជាទម្រង់ដៃអាវរបស់យើងគឺប្រភេទអាវគ្របស្មាចាបន្ទាប់មកយើងធ្វើការចុះកមុខរបស់យើងគឺចំនួន15សង់ទីម៉ែត្របងប្អូនណាចុះពីលើចុះមកក្រោម15សង់ទីម៉ែត្រដើម្បីធ្វើការខ្វៀលជើងក្រោមចាម៉ូតអាវមួយនេះគឺគេធ្វើការខ្វៀលផ្ទាំងខាងមុខកោងឡើងលើបងប្អូនចាអញ្ចឹងយើងត្រូវការចុះកពីលើចុះមកក្រោម15សង់ទីម៉ែត្រហើយយើងសល់ប្រហែលគឺយើងខ្វៀលចោលចាគឺយើងប្រើបន្ទាត់កោងបែបនេះមកយើងដាក់វាឲ្យល្មមមកស្អាតតោះមកយើងធ្វើការគូសខ្វៀលមកចារួចរាល់ហើយចានេះគឺជាទម្រង់ដៃអាវដែលយើងបានកាត់រួចគឺមានទម្រង់បែបហ្នឹងបងប្អូនណាចាតបពីយើងកាត់ហើយយើងធ្វើការដេរភ្ជាប់ស្មាបែបនេះមកមុននឹងយើងធ្វើការពង្រួញដៃអាវរបស់យើងចាគឺយើងភ្ជាប់ស្មាជាមុនសិននេះគឺជាស្មាអាវដែលយើងភ្ជាប់រួចគឺមានទម្រង់បែបហ្នឹងបងប្អូនណានៅពេលដែលយើងភ្ជាប់ស្មាអាវរួចហើយយើងមកធ្វើការដេរពរួញស្មាដៃអាវរបស់យើងវិញម្ដងចាការបង្ហាញជូនពីរបៀបនៃការកាត់ម៉ូតដៃអាវមួយនេះគឺបានរួចរាល់ហើយបងប្អូនអរគុណច្រើនចំពោះការតាមដានទស្សនារបស់បងប្អូនតាំងពីដើមដល់ចប់ជូនពរបងប្អូនជួបតែសំណាងល្អរកទទួលទានមានបានហេងគ្រប់ក្រុមគ្រួសារជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា